ទៅមូលមិនមែនថាតតបានដើម្បីសិទ្ធិរបស់ខ្ញុំម្នាក់ឯងឬក៏ក្រុមគ្រួសារខ្ញុំឬក៏មិត្តភ័ក្តិរបស់ខ្ញុំថាយើងធ្វើនឹងដើម្បីសង្គមខ្មែរយើងទៅមូលតែពេលណាយើងមានគ្នាបោះឆ្នោតច្រើនសូម្បីតែអ្នកនយោបាយមកពីដូចថាពី state ក៏គេទទួលស្គាល់អ្នកនយោបាយមកពី federal ក៏គេទទួលស្គាល់យើងដែរទៅបីសង្គមខ្មែរយើងនៅទីក្រុងឡូនេះវាថាវាទូចមែនប្រៀបធៀបនឹងបោះសុនក៏ប៉ុន្តែចំនួនខ្មែរយើងវាមានច្រើនពេលណាយើងបោះឆ្នោតមានអ្នកបោះមានអ្នកចោះឈ្មោះបោះឆ្នោតច្រើនហើយអ្នកទៅបោះឆ្នោតនឹងច្រើនគេទទួលស្គាល់យើងកាន់តែខ្លាំងបាទសូមអរគុណដល់សំណួរនឹងផងដែរបាទឡូមិនតូចទេណាឡូគឺជាទីក្រុងទី4ដែលធំជាងគេបាទគាត់លេខប្រមាណដែរលេខ16បាទលេខ16បាទហើយសូមលើកទូរស័ព្ទមួយទៀតបាទបងបងមានសំណួរអីទៀតទេ Hello បងខ្ញុំចង់សួរថាតើបើសិនជាខ្ញុំគ្រាន់តែចុចលេខលោកវាសនាតម្នាក់តើបាននេះទេបាទការបោះឆ្នោតនឹងថាយើងអាចរើសពី1ដល់9នាក់ប៉ុន្តែយើងអាចរើសតែម្នាក់ក៏បាន2នាក់ក៏បានតើ3នាក់ក៏បាន4នាក់បានស្រេចតែយើងនេះថាប៉ុន្តែយើងមិនអាចរើសឲ្យលើស9នាក់ទេព្រោះគេជ្រើសតែ9នាក់ពេលណាយើងជ្រើសរើសដល់ទៅ10នាក់មានតែសន្លឹកឆ្នោតនឹងទៅជាអាសាបងហើយមិនបានគេអត់រាប់ចូលក្នុងការបោះឆ្នោតនោះទេយើងរើសតែ1ក៏បាន2 3រហូតដល់9នាក់ម្ល៉េះ1ក៏ល្អដែរបើថាយើងចង់បានតែលោកវាសនាម្នាក់យើងចុចតែឈ្មោះគាត់ម្នាក់ទៅគឺចាប់ការបោះឆ្នោតនឹងតែម្ដងបាទបាទហើយសូមអរគុណបងបានទូរស័ព្ទចូលមកខ្ញុំអរគុណច្រើនប៉ុន្តែខ្ញុំអរគុណច្រើនហើយខ្ញុំសូមនិយាយប្រមាណទៀតថាខ្ញុំសង្ឃឹមថាថ្ងៃក្រោយមានកូនខ្មែរជាច្រើនទៀតដែលក្មេងចំនួនក្រោយអាចមានចំណងនឹងឆើជាបេតិកជននៅក្រុង Lowell ហើយអាចនាំឲ្យខ្មែរយើងមានមុខមេតមាត់ហើយនឹងមានឈ្មោះនៅក្នុងអនាគតបាទខ្ញុំក៏សង្ឃឹមដូចឆ្នោផងដែរបងសូមអរគុណច្រើនអរគុណលោកគ្រូហើយសង្ឃឹមអរគុណលោកគ្រូអាចចូលរួមផងដែរថ្ងៃក្រោយបាទសូមអរគុណច្រើនបាទហើយសូមលើកទូរស័ព្ទមួយទៀតទី Hello សួស្ដីបាទបាទសូមអញ្ជើញមានប្រសាសន៍តែម្ដងទៅ Hello សួស្ដីសូមអញ្ជើញបាទលឺហើយ Hello លឺហើយបាទសូមអញ្ជើញមានប្រសាសន៍អញ្ជើញអញ្ជើញលោកបងសូមអញ្ជើញមានប្រសាសន៍បាទយ៉ាងចង់ចូលមានឯងខ្ញុំអត់បានទៅចោះឈ្មោះពីមុនអញ្ចឹងហើយមកដល់អូអញ្ចឹងចង់សួរតើពីមុនមានដៃបោះឆ្នោតដែរទេលោកបងមកខ្ញុំបោះបានដែរបោះធ្លាប់ដែរបោះដែរពីមុនបាទបើធ្លាប់អត់អីទេទៅកន្លែងបោះដដែលទៅបាទអត់អីទេអ្នកដែលធ្លាប់បានបោះម្ដងហើយឈ្មោះបោះឆ្នោតនៅរមៀនអញ្ចឹងយើងអត់មានចុះឈ្មោះបោះឆ្នោតជារៀងរាល់ឆ្នាំដូចនៅស្រុកយើងទេណាស្រុកយើងកាលណាពីបោះឆ្នោតយើងចុះឈ្មោះបោះឆ្នោតម្ដងហើយម្ដងទៀតនៅស្រុកនេះចុះឈ្មោះបោះឆ្នោតម្ដងគឺចប់ហើយហើយយើងធ្លាប់ទៅបោះឆ្នោតកន្លែងណាទៅបោះឆ្នោតកន្លែងនោះវិញចោះអត់អីទេបាទបាទដូច្នេះសូមខ្ញុំមិនដឹងទេថា Hello សួស្តីបាទដូចជាឮអត់ច្បាស់ទេអ៊ំសូមចេះខ្ញុំសូមបញ្ជាក់ទេណាអ៊ំណាបើអ៊ំធ្លាប់ចុះបោះឆ្នោតហើយធ្លាប់ចេញបោះឆ្នោតហើយអ៊ំទៅបោះឆ្នោតកន្លែងដដែលអត់មានបញ្ហាទេឈ្មោះនៅដដែលទេគាត់ទៅប្រាប់ឈ្មោះយើងអាស័យដ្ឋានយើងដែលយើងធ្លាប់ទៅបោះឆ្នោតគឺចប់ហើយតែប៉ុណ្្នឹងឯងអត់មានបញ្ហាទេណាហើយចំពោះអ្នកដែលបោះឆ្នោតអ្នកដែលមិនតែបោះចុះបោះឆ្នោតសោះនោះហើយមិនបានចុះបោះឆ្នោតទៅលើនេះគឺបោះឆ្នោតអត់បានទេតើយើងចុះឈ្មោះឥឡូវសម្រាប់លើក្រោយអញ្ចឹងអ្នកធ្លាប់បោះហើយមិនបាច់ចុះឈ្មោះទៀតទេគឺសូមទៅរកឈ្មោះខ្លួនឯងនៅកន្លែងយើងធ្លាប់បោះទៅឃើញហើយបាទបាទសូមអរគុណច្រើនបាទហើយខ្ញុំសូមបាទនេះសំណួរក៏ល្អសំណួរល្អបាទបាទបាទហើយអញ្ចឹងបើមានទូរស័ព្ទទៀតហើយសូមលើកទូរស័ព្ទមួយទៀតបាទ Hello សួស្តីបាទមានប្រសាសន៍ទៅបាទHello ជិះមានប្រសាសន៍ចុះបាទមានប្រសាសន៍អត់ឮទេអញ្ចឹងមិនថាហើយសំខាន់បងប្អូនដែលត្រូវការយើងជំនិះទៅកន្លែងបោះឆ្នោតហ្នឹងឬក៏ចង់សួរអំពីកន្លែងបោះឆ្នោតក៏ទូរស័ព្ទមកណាពួកខ្ញុំមានកន្លែងសម្រាប់ប្រាប់ឲ្យដឹងតើត្រូវចុះឈ្មោះកន្លែងណាណាបាទទូសូមលើកទូរស័ព្ទមួយទៀតសួស្តីបាទសូមអញ្ជើញមានប្រសាសន៍ Helloរបស់ជាសួរបាទបាទជាសួរជួយមានប្រសាសន៍បាទបាទ
ខ្ញុំចង់ដឹងថាគេបោះស្អែកហ្នឹងឬក៏ថ្ងៃណាស្អែកហ្នឹងឯងបាទថ្ងៃ8ខែវិច្ឆិកាបាទចាប់ពីម៉ោងប្រមាណទៅដល់ម៉ោងប្រមាណពីម៉ោង7ព្រឹករហូតដល់ម៉ោង8យប់បាទមានសំណួរប៉ុណ្្នឹងឯងអង្គតែព្រឹកដល់8យប់បាទអញ្ចឹងគេធ្វើអញ្ចឹងដើម្បីអនុញ្ញាតឲ្យបងប្អូនយកធ្វើការពេលព្រឹកអាចទៅបោះឆ្នោតពេលល្ងាចណាហើយបងប្អូនធ្វើការពេល2អាចទៅបោះឆ្នោតពេលព្រឹកបាទអត់មានអត់យកពេលយូរទេបាទយកពេលតែ5មិនិតយ៉ាងយូរហើយបាទម្ល៉េះសូមជឿពេលគ្រប់គ្នាទៅបាទយើងគ្រាន់តែដើរចូលទៅដើរចេញមកបាទបាទបាទអរគុណច្រើនណាស់បាទខលមកឲ្យសូមលើកទូរស័ព្ទមួយទៀតបាទ Hello សួស្តីបាទសូមអញ្ជើញមានប្រសាសន៍Hello. មានសួរបាទ Hello. បាទបាទមានសួរបងសូមអញ្ជើញបាទ Hello និយាយសួរបាទបាទមានសួរសូមអញ្ជើញមានប្រសាសន៍បាទមានប្រសាសន៍បាទនិយាយសួរតែខ្ញុំចង់ដឹងថាតើទៅចោះឈ្មោះបោះឆ្នោតនៅកន្លែងណាបើបងមិនដែលបានចុះឈ្មោះបោះឆ្នោតសោះនឹងគឺថាទៅចុះឈ្មោះបោះឆ្នោតនៅ City Hall នៅខាងក្រោមជាន់ក្រោមជាងគេបំផុតក៏ប៉ុន្តែជួយចុះឈ្មោះបោះឆ្នោតនឹងគឺមិនអាចបោះឆ្នោតលើនេះបានទេគឺសម្រាប់ឆ្នាំក្រោយមិនបានបាទបាទព្រោះឥឡូវនេះយឺតពេលហើយការកំណត់ចុះឈ្មោះបោះឆ្នោតនឹងវាហួសពេលហើយសម្រាប់ឆ្នាំនេះពីទឹកមុនបាទប៉ុន្តែអាចទៅចុះឈ្មោះឥឡូវនេះសម្រាប់ពេលបោះឆ្នោតក្រោយទៀតបាទបាទសំខាន់ណាស់បាទហើយបើសិនជាអត់ទាន់ចុះឈ្មោះនៅពេលឥឡូវនេះទេសូមអញ្ជើញទៅចុះឈ្មោះទៅដើម្បីយើងមានសិទ្ធិក្នុងការបោះឆ្នោតនៅពេលឆ្នាំក្រោយឆ្នាំក្រោយទៀតឆ្នាំក្រោយបាទបាទឆ្នាំក្រោយទៀតគឺចុះឈ្មោះនេះគឺសំខាន់បំផុតបាទដើម្បីយើងចុះឈ្មោះហើយមិនចាំបាច់តែយើងទៅបោះឆ្នោតទេបើណាយើងចង់ទៅបោះឆ្នោតរបស់ប្រជាជនណានៅឆ្នាំណាយើងអាចទៅបោះឆ្នោតនៅឆ្នាំនឹងទៅដូចឆ្នាំនេះអញ្ចឹងបើយើងខ្ញុំស្ដាយណាខ្ញុំស្ដាប់ទូរទស្សន៍ខ្មែរយើងយូរហើយច្រើនដងហើយខ្ញុំអត់ដៃសូថាចុះឈ្មោះបោះឆ្នោតណៃនាំថាតើបាទពួកយើងបានបានប្រកាសតាពួកយើងបាននិយាយច្រើនដងហើយអំពីការទៅចុះឈ្មោះបោះឆ្នោតយើងប្រាប់ពេលវេលាដើម្បីចុះឈ្មោះបោះឆ្នោតហើយយើងនិយាយអំពីការបោះឆ្នោតឬបេក្ខជនប្រឹក្សាក្រុងនេះជាច្រើនលើកច្រើនសារដែរបាទប៉ុន្តែមិនអីទេទោះបីជាយ៉ាងណាក៏ដោយបើមិនទាន់បោះចុះឈ្មោះនៅពេលនេះសូមអញ្ជើញទៅចុះឈ្មោះឲ្យហើយទៅដើម្បីមានសិទ្ធិក្នុងការបោះឆ្នោតនៅលើក្រោយទៀតប៉ុន្តែបើមិញមិនបានចុះបោះឆ្នោតមិនបានចុះឈ្មោះក៏មិនបញ្ហាដែរមិញអាចជួយផ្សព្វផ្សាយឲ្យខ្មែរយើងផងដូចថាមានបងប្អូនឬក៏មិត្តភ័ក្តិអញ្ចឹងយើងជួយទូរស័ព្ទទៅដាស់តឿនគាត់ទៅឲ្យគាត់អ្នកខ្លះគាត់ភ្លេចអីអំណោយដាស់តឿនគាត់ថាឲ្យជួយបោះឆ្នោតផងបាទអ្នកបានចុះឈ្មោះហើយបាទដូចតែមានបងប្អូនមិត្តភ័ក្តិនៅទីក្រុង Lowell ហ្នឹងនឹងហើយនៅទីនៅទីក្រុង Lynn ហ្នឹងយើងជួយទេទៅរំលឹកគាត់ទៅបាទហើយសំខាន់ទៅពេលបងទៅចុះឈ្មោះបោះឆ្នោតសូមឲ្យជឿរើសកដាលទៅណាបាទ independent អញ្ចឹងទៅវាស្រួលព្រោះថាបើប្រជាជនយើងមានប្រជាធិបតេយ្យមានសាធារណរដ្ឋហើយយើងមិនមែនអ្នកនយោបាយគឺជឿរើសកដាលទៅដើម្បីយើងជួយអាចជួយទាំងសងខាងបានអានឹងអញ្ចឹងសំខាន់បាទសូមលើកទូរស័ព្ទមួយទៀតបាទ Hello សួស្តីបាទសូមអញ្ជើញសូមអញ្ជើញមានប្រសាសន៍ហ្មងទៅមិន Hello ទេបាទហើយមានសំណួរឲ្យសូមអញ្ជើញតែម្ដងទៅបាទពេលវេលាសួស្តីឥឡូវយើងនៅប្រហែលជា10នាទីទៀតទេអញ្ចឹងបានថាសំខាន់ពលក៏អត់លើកអញ្ចឹងថាយើងសំខាន់ណាគឺថាបងប្អូនយើងដែលមិនទាន់ចុះឈ្មោះបោះឆ្នោតនឹងសូមទៅបោះចុះឈ្មោះបោះឆ្នោតឲ្យទៅណាទូបានបោះលើកនេះមិនបានអីសូមបោះឆ្នោតឲ្យទៅអត់សូមចុះឈ្មោះឲ្យទៅណាហើយជាពិសេសបងប្អូនយើងដែលទើបជាប់សញ្ជាតិថ្មីនេះសូមកុំភ្លេចទៅចុះឈ្មោះបោះឆ្នោតបានច្រើនកកព្រោះឆ្នាំក្រោយមានការបោះឆ្នោតតាមទៀតហើយបាទហើយម្យ៉ាងទៀតបើសិនជាឧបមាថាបងប្អូនណាដែលគាត់មិនទាន់មាន driver license គាត់អាចចុះឈ្មោះនៅបាទបាទនៅពេលនៅ registry បាទបើយើងចូលសញ្ជាតិហើយបាទពេលយើងចូលសញ្ជាតិហើយសូមលើកទូរស័ព្ទមួយទៀតបាទ Hello សួស្តីបាទសូមអញ្ជើញមានប្រសាសន៍ Hello បាទសូមអញ្ជើញសូមអញ្ជើញបាទសួស្តីបាទសូមអញ្ជើញអង្គចង់សួរថាតើនួនវាសនានៅលេខប្រមាណអូនលេខទី16បាទបងចាអញ្ចឹងអរគុណអូនណាបាទលេខ16បាទបាទអរគុណចាចាអរគុណច្រើនមានលាហើយក្នុងដែរបើសិនបងប្អូនណាមានពេលទំនេរបើចង់មកជួយកាន់សាយច័ន្ទអីសូមមកចូលកន្លែងលោកមនីវ៉ាទៅបាទនៅជាប់កន្លែងរ៉េតរ៉ូសណាបាទខ្ញុំចែកកម្លាំងទៅជួយលើកបដានៅតាមកន្លែងបោះឆ្នោតបាទសូមលើកទូរស័ព្ទមួយទៀត Hello សួស្តីជំរាបសួរបាទសូមអញ្ជើញចូលមើលបាទបាទសូមអញ្ជើញមានប្រសាសន៍បាទខ្ញុំសុខសុំទៅខ្ញុំ
ញុំសូមជាម្ដងទៀតខ្ញុំសូមជាថាខ្ញុំធ្លាប់បោះឆ្នោតហើយតែបាទតែលើកនេះខ្ញុំមិនអាចទៅបោះនៅទីហោបានទេអូអាចឥឡូវបោះស៊ីធហលក៏បានដែរក៏ប៉ុន្តែរសារបើបើទៅស៊ីធហលក៏បានដែរស្អែកអត់មានបញ្ហាទេក៏ប៉ុន្តែរសារអឺបងធ្លាប់បោះឆ្នោតហើយពីមុនបោះឆ្នោតនៅស៊ីធហលយើងអាចទៅបោះឆ្នោតស៊ីធហលទៀតបានអឺដល់តែយើងមានលក្ខណៈសម្បត្តិខុសប្លែកពីគេបើយើងអាចទៅបានណាបាទហើយម្យ៉ាងទៀតបើសិនស្អែកជាថ្ងៃបោះឆ្នោតហើយសូមអញ្ជើញទៅកន្លែងទៅបោះឆ្នោតតែម្ដងតែម្ដងទៅបានបាទបាទជាពិសេសនៅកន្លែងដែលជិតជិតផ្ទះយើងហ្នឹងយើងទៅបោះកន្លែងយើងពីមុនណែបាទបាទបាទគាត់ទៅប្រាប់ឈ្មោះឈ្មោះហើយអាស័យដ្ឋានដែលយើងធ្លាប់រស់នៅពីបោះឆ្នោតហ្នឹងចប់គេអត់ត្រូវការអីទេបាទបាទមានអីទៀតដែរបាទយើងទៅបោះវិធីហើយមួយគេថ្ងៃណាបាននេះស្អែកបាទស្អែកការបោះឆ្នោតហ្នឹងនឹងប្រព្រឹត្តទៅចាប់ពីម៉ោង7ឬ6ជាសានខ្ញុំចង់ជាចង់និយាយថាខ្ញុំត្រប់បាននៅទល់មុខអាហេម៉ាអញ្ចឹងទល់មុខអីណាលើកនេះខ្ញុំចង់ទៅបាននៅទីហោជាមួយគ្នាបានទេតោះតើយើងមានលក្ខណៈពិការផ្សេងផ្សេងក៏មិនតែកាលណាយើងបោះនៅស៊ីតហោទៅយើងបោះមួយថ្ងៃមុនឬពីរថ្ងៃមុនដល់ពីរថ្ងៃបោះឆ្នោតអញ្ចឹងតើទៅកន្លែងធ្លាប់យើងធ្លាប់បោះឆ្នោតបាទបាទខ្ញុំថាយកល្អគឺទៅកន្លែងដែលពូធ្លាប់ទៅចុះអាហ្នឹងវាបញ្ជាក់ថាបាទបាទបាទទៅកន្លែងដែលពូធ្លាប់ទៅហើយសូមអរគុណច្រើនបាទថ្ងៃបោះឆ្នោតហើយយើងមិនអាចទៅបោះឆ្នោតស៊ីតហោបានទៀតទេបាទហើយមានបញ្ហាអីសូមចូលដល់កន្លែងកាក់បោះឆ្នោតសូមអញ្ជើញទូរស័ព្ទមកលេខ9786961627ណាឬក៏ទូរស័ព្ទលេខ9787710ណ9787710 01ណោះអត់ទេបងខុសគ្នាលេខទូរស័ព្ទនៅលើនឹងណា7101702បាទបាទនឹងលេខលោកខាងកម្ពុជាមកគេបាទ9787710702ក៏បានឬក៏លេខ9789961627ឬក៏លេខចំផ្ទាល់9789996969បាទសូមអរគុណបាទអរគុណច្រើនបាទហើយខ្ញុំសូមបន្ថែមផងដែរបាទតាមពុទ្ធសាសនារបស់ខ្មែរយើងដែលមានជនជាតិអាមេរិកហ្នឹងដូចថាព្រោះយើងមានក្មេងៗដែលកើតមកនៅតាមជំរំឬក៏កើតពីស្រុកខ្មែរហ្នឹងភាគច្រើនហ្នឹងដូចថាអាយុជាង18ឆ្នាំមកហើយកើតច្រើនមែនតើម្ល៉េះហើយម៉ែឪដែលមានកូននៅក្មេងៗឬមានក្មេងដែលចាប់ពីអាយុ18ឆ្នាំឡើងទៅគួរតែរំលឹកកូនចៅឲ្យគាត់ទៅចុះឈ្មោះបោះឆ្នោតផងភាគច្រើនគាត់ជាជនជាតិអាមេរិកស្រាប់ហើយអ្នកខ្លះកើតនៅនេះក៏មានដែរដែលថានឹងអ្នកដែលអាយុច្រើនជាង18ឆ្នាំម្ល៉េះពេលណាគាត់គ្រប់អាយុ18ឆ្នាំគាត់មានសិទ្ធិបោះឆ្នោតជួនកាលគាត់មិនសូវដូចថាយល់ពីការនិយាយស្ដីនៅក្នុងទូរទស្សន៍នេះមែនប៉ុន្តែម៉ែឪបងប្អូនឬក៏យាយតាដែលថាមានកូនចៅអាយុពី18ឆ្នាំឡើងទៅហើយដែលបានចោះឈ្មោះបោះឆ្នោតហើយនឹងសូមរំលឹកគាត់ផងក្រែងនោះគាត់មិនបានយកចិត្តទុកដាក់នៅការបោះឆ្នោតឬក៏គិតគូរដល់សង្គមខ្មែរយើងជួនកាលគ្នាដូចថាធំធាត់នៅស្រុកនេះគាត់ដែលមិនសូវយល់ពីថាណែទំនៀមទម្លាប់របស់ខ្មែរយើងឬក៏ការជួយជ្រោមជ្រែងគ្នាព្រោះយើងមិនសូវបានប្រើភាសាអង់គ្លេសហើយគាត់ក៏មិនបានមើលដូចខ្មែរយើងផងដែរដូច្នេះសូមបងប្អូនដែលមានតែកូនចាប់ពីអាយុ18ឆ្នាំឡើងទៅនោះគួររំលឹកគាត់ឲ្យទៅបោះឆ្នោតនៅថ្ងៃស្អែកនេះផងបាទបាទខ្ញុំជឿថាក្មេងៗដែលគ្រប់អាយុគឺពីអាយុ18ឡើងទៅមួយចំនួនច្រើនដែលគាត់មិនទៅបោះឆ្នោតហើយខ្ញុំជឿគាត់សិតតែជាសញ្ជាតិអាមេរិកាំងហើយដូច្នេះដូចវ៉ាន់បានលើកមកនៅចំណុចដ៏ល្អល្អដែលថាម្ដាយឪពុកដែលមានកូនចៅដែលមានអាយុពី18ឆ្នាំឡើងទៅនឹងហើយដែលគាត់មិនដែលបានទៅបោះឆ្នោតនឹងយើងគួរតែលើកទឹកចិត្តឲ្យគាត់ទៅបោះឆ្នោតឲ្យបានច្រើននេះគឺជាការបង្រៀនឲ្យគាត់មានការទទួលខុសត្រូវក្នុងនាមជាពលរដ្ឋមួយដ៏ល្អគឺគាត់ត្រូវប្រើប្រាស់សិទ្ធិអំណាចរបស់គាត់ដើម្បីទៀមទានៅអ្វីមួយដែលគាត់ចង់បានបាទអញ្ចឹងមិនថាសំខាន់ស្អែកគឺថាក
គេថាយើងអនុញ្ញាតឬ9នាក់ណាក៏ប៉ុន្តែតែសំខាន់នៅកណាយើងរើសតែ9បៃសំឡេងហើយណាអញ្ចឹងដើម្បីខ្មែរឈ្នះយើងរើសតែ1ឬក៏2យ៉ាងច្រើនតែផុតហើយសម្រាប់ខ្មែរយើងបាទសូមលើកទូរស័ព្ទមួយទៀតឲ្យទូរស័ព្ទចុងក្រោយបាទហ្គឡូសួស្តីបាទដាច់ហើយហ្គឡូបាទនិយាយបាទសូមអញ្ជើញបាទសូមអញ្ជើញមេចបាត់បាទហ្គឡូបាទនិយាយបាទhello បាទលឿននិយាយចាំបាទនិយាយចាំបាទលោកបាទខ្ញុំសូមជម្រាបសួរបាទអរញោមសួរលោកវិធីកោលោកប៉ងឈូប្រំទាំងទូសម្លេងខ្មែរអមេរិកកាំងបាទអង្គប្រំទាំងភាកការីទាំងអស់បាទខ្ញុំឃើញបងប្អូនយើងឡើងនៅ TV ខ្ញុំមានមនោចេតនាហើយត្រេកអរជាអតិបរមាហើយគឺក៏ខ្ញុំសូមអរគុណបងប្អូនយើងបន្ថែមថាយើងកំពុងតម្លឹងមើលចំណុចខ្វះខាតរបស់ថ្នាក់ដឹកនាំអតីតកាលក្តីបច្ចុប្បន្នក្តីយើងមើលចំណុចសំខាន់ចំណុចល្អរបស់ដូនតាយើងពីបរមរានមកដែលលោកកាលោកកសាងអង្គរដែលមានឈ្មោះបីតាអញ្ចឹងខ្ញុំមិននិយាយវែងទេសូមបងប្អូនយើងរួមសាមគ្គីគ្នាជួយវោតជួយឧបត្ថម្ភជួយបោះឆ្នោតទៅកូនខ្មែរយើងដែលខំប្រឹងសិក្សាសូរៀនមានចំណេះចេះដឹងខ្ពស់ហើយឈរឈ្មោះជាទីសិក្សាក្រុងហើយមានឈ្មោះពីរនៅខ្មែរយើងឈរដល់ថ្ងៃនេះបាទអញ្ចឹងក៏សូមឲ្យបងប្អូនយើងជួយ support ជួយបោះជួយបោះឆ្នោតដើម្បីឲ្យយើងមានសម្លេងនៅក្នុងឆាកអាមេរិកយើងបាននេះបាទខ្ញុំសូមអរគុណច្រើនបាទសូមអរគុណបងបាទជាពាក្យជំនឿល្អអញ្ចឹងថាសូមឲ្យខ្មែរយើងទាំងអស់គ្នាសូមរកយករឿងខ្លួនឯងប្រកខ្លួនដាក់ដライទៅសូមចេញមុខបោះឆ្នោតបានកកដូចវ៉ាន់លើកល្អណាសម្លេងវ៉ាន់លើកឡើងអំពីប៉ុបក្មួយក្មួយដែលអាយុ8 10ហើយបានកាលស្រុកនេះគឺថាទៅពេលបានដライសិននឹងគឺចុះឈ្មោះបោះឆ្នោតយាយម្លោះសូមបងប្អូនដែលជាពុកម្ដាយណាសូមថ្មីតាស់ទឿនកូនយើងដែលជាដែលកើតនៅស្រុកនេះដល់អាយុ8 10ឡើងទៅសូមថ្មីឲ្យកូនទាំងយើងទាំងអស់នេះចេញមុខបោះឆ្នោតហើយបោះឆ្នោតឲ្យខ្មែរបាទហើយអ្នកខ្លះដឹងតែខ្លួនឯងនឹងបានចុះឈ្មោះបោះឆ្នោតទេពេលយើងទៅចុះឡាយសិនឬយកឡាយសិនហ្នឹងភាគច្រើនគឺវាអរម៉ារិកដល់គេថាយើងអាចចូលឈ្មោះជាអ្នកបោះឆ្នោតបើយើងមានជនជាតិអាមេរិកសញ្ជាតិអាមេរិកម្ល៉េះថ្ងៃស្អែកនេះអ្នកដែលអាយុ18ឆ្នាំឡើងទៅយើងនៅតាមតំបន់ណាយើងទៅកន្លែងបោះឆ្នោតតាមតំបន់ហ្នឹងទៅយើងសួរគេថាយើងថាយើងមកបោះឆ្នោតហ្នឹងគេសួរអាស័យដ្ឋានហើយឈ្មោះយើងទៅបើថាយើងមាននៅក្នុងហ្នឹងយើងអាចមានសិទ្ធិបោះឆ្នោតដែរហើយសូមបើសានចង់ដឹងកន្លែងបោះឆ្នោតបើថារមឃើញសូមទៅកន្លែងលោកមនីវ៉ាអង្គសរងទៅណាគឺជាកន្លែងដែលពួកខ្ញុំធ្វើការនៅកន្លែងនោះហើយចង់ងឿឆ្កោត្រូវការត្រូវការស្ម័គ្រចិត្តមកជួយកានបដានៅពេលបោះឆ្នោតស្អែកក៏ចូលទៅកន្លែងលោកមនីវ៉ាទៅដើម្បីយើងត្រៀមខ្លួនបែងចែកបងប្អូនដែលស្ម័គ្រចិត្តទៅជួយទៅតាមកន្លែងបោះឆ្នោតនឹងខ្លួនដើម្បីទាញយកសម្លេងឲ្យបេក្ខភាពបេក្ខជនរបស់ខ្មែរយើងបាទស្អែកស្អែកបាទហើយអញ្ចឹងបាទសូមឲ្យលោក Murphy and also សូមឲ្យលោក David Conway មួយដែរដែលជាឈោះឈ្មោះខាងផ្នែក School Community ក៏បានជួយយើងច្រើនដែរណាហើយសូមថ្មិចឲ្យជួយបងប្អូនគ្នាបាទបាទរឿងអញ្ចឹងយើងគ្រាន់តែថាក្នុងនាមយើងជាខ្មែរយើងសូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរដែលមានសញ្ជាតិជាអមេរិកកាំងហ្នឹងសូមអញ្ជើញបាទទៅបោះឆ្នោតឲ្យបានកកកនៅថ្ងៃស្អែកហ្នឹងទី1គឺដើម្បីជ្រើសរើសបេក្ខជនរបស់ខ្មែរយើងដើម្បីឲ្យតំណាងយើងជាភ្នែកជាចមោះរបស់យើងនៅក្នុងទីក្រុងលូវែលហើយទី2ដើម្បីជាការបញ្ចេញសាច់ដុំមួយឲ្យជនបរទេសគឺពួកអាមេរិកកាំងហ្នឹងឲ្យឃើញថាយើងនឹងស្រស់ដៃគ្នាយើងមិនយើងរုပ်រងគ្នាមិនចង់បង្ហាញអំពីការបាក់បែកក្នុងសង្គមយើងឲ្យសាសដតីដឹងទេឃើញលោកសានគេនិយាយដើមដើមមកយើងមកយើងត្រូវបញ្ជាក់ថាខ្មែរយើងសាមគ្គីភាពគ្នាតែខ្មែរយើងចេះលើកស្ទួយកិត្តិនាមកិត្តិយសរបស់ខ្មែរយើងដែរហើយជាកាន់តែចម្បាតសូមអរគុណចំពោះបងប្អូនយើងដែលបានចូលរួមនៅពិធីបុណ្យគុណរំលឹកទី27នៃសមាគមខ្មែរនៅទីក្រុង Lovell កាលពីថ្ងៃសៅរ៍ខាងមុខនេះអាមុនកន្លងមកនេះហើយគឺកថាបានទទួលជោគជ័យល្អណាសូមអរគុណច្រើនហើយតាំងនាមឲ្យព្រះអង្គបងប្អូនយើងបានចូលផងទៅតាមតាមមកតែស្ដាប់ហើយអ្នកទិញសុសោបឲ្យបងប្អូនបានជួយចាក់ផលគ្រប់គ្រប់គ្នាក្នុងការទិញសល់ចូលបងបច្ច័យក្នុងបណ្ដាខណ្ឌតាមពីណាបាទដោយសារយើងអត់ណាអូណានេះប្រសាណែកុំអត់
nhưng sắp đâu chăm dung tăng chẳng vặn na lòng stung chất bóng chẳng thầm mây na ta lùng rôm chẳng vặn ta lùng chẳng thầm mây rôm cầm san chăm dung ពីឆ្ងាយក៏មែនពិនមិនស្មានថាចិត្តស្រងស្រីត្រូវចោលផងកំឡោះទីក្រុងណែភ្នំពេញជាតិសាំងក្លាយតាលុងរោមចង្វាក់តាលុងហាក់នាំអើយលោកចិត្តស្នេហាឬវាស្នាតម្រូវឲ្យអូនជួបជួនឬវាស្នាតម្រូវឲ្យអូនជួបជួនអោបងឲ្យអូនលោកស្នេហ៍បងមែនហើយតាលុងរោមចង្វាក់តាលុងឆ្នាំថ្មីរោមកំសាន្តឆោមយងរោមបត់តាលុងគូនឹងស្រីមានមីងតាយាយសាស្រីយើងជួបគ្នាឆ្នាំថ្មីអូនបានជួបឆោមឆាយអូនមកពីឆ្ងាយក៏មែនពិនមិនស្មានថាចិត្តស្រងស្រីត្រូវចោលផងកំឡោះទីក្រុងណែភ្នំពេញជាតិសាំងថ្លៃតាលុងរោមចង្វាក់តាលុងហាក់នាំអើយលោកចិត្តស្នេហាឬវាស្នាតម្រូវឲ្យអូនជួបជួនឬវាស្នាតម្រូវឲ្យអូនជួបជួនអោបងឲ្យអូនលោកស្នេហ៍បង